់គ្នាមករៀនធ្វើទឹកល្ពៅទាំងអស់គ្នាគ្រឿងផ្សំយើងមានល្ពៅមានទឹកដោះគោស្រស់មានទឹកដោះគោខាប់ស្ករសអំបិលឡើយនេះយើងយកល្ពៅនេះតែខាន់ឲ្យជាចំណិតតូចតូចរួចយកទៅចំហុយខេឥឡូវចាំដល់ផែសិនឥឡូវល្ពៅយើងចំហុយឆ្អិនហើយឥឡូវនេះយើងចាប់ផ្ដើមក្រឡុកសោះយើងអាចប្រើម៉ាក់អីក៏បានឬក៏យើងប្រើខ្ទិះដូងក៏បានគ្រាន់តែខ្ទិះដូងយើងអាចទុកបានយូរទេតែសម្រាប់ដកគោស្រស់យើងអាចទុកបានយូរប៉ុន្តែដកគោស្រស់អាស្រ័យទៅលើយើងចូលចិត្តហើយយើងប្រើចូលចិត្តប្រើម៉ាក់អីអញ្ចឹងណាThank you.
្ទាប់ពីយើងកាន់រួចយើងយកវាមកដាំបច្ចៈអ្នកទាំងអស់គ្នាបន្តិចណារាល់ពេលដែលដាំយើងអាសាកូរវាដើម្បីកុំឲ្យខ្លោចបានបបិការរងចាំឲ្យពុះឥឡូវបានពុះហើយដល់វគ្គដាក់ស្ករសបាត់ហើយព្រឹងដល់វគ្គដាក់ស្ករសម្ដងឥឡូវហ្នឹងទឹកល្ពៅយើងបានឆ្អិនបានរួចរាល់ហើយអឺសម្រាប់អ្នកដែលចូលចិត្តញ៉ាំក្តៅយើងអាចញ៉ាំព្រៀងព្រៀងបានហើយហុយក្តៅក្តៅអឺបើសិនជាយើងចង់ដាក់ទឹកកកដាក់ដូចខ្ញុំចេះក៏បានហើយក្តៅកុំកែជោទៀតអ្នកអ្នកដែលចង់ញ៉ាំត្រជាក់ហ្មងយើងយកទៅក្លាសេទុកឲ្យវាត្រជាក់ជ្រក់ដបដាក់ក្លាសេបានហើយចង់ញ៉ាំក្តៅក៏បានអាស្រ័យលើយើងចូលចិត្តទេចង់ញ៉ាំបែបណាក៏បានអានេះជំនួយសុខភាពស្បែកស្អាតភ្នែកភ្លឺសក់ចោតទឹកល្ពៅនេះជួយបានច្រើនណាស់សម្រាប់ស្បែកយើងណាជាអាហារធម្មជាតិឆ្ងាញ់ទេគាត់Mm-hmm.